នេះជាមូលហេតុដែលឌីសូនីតាសម្រេចចិត្តយកកូនមុនរៀបការសកសកតារាសម្ដែងឌីសូនីតាស្រាប់តែទម្លាយការពិតដល់សាធារណជនថានាងកំពុងពោពោះចិត្តគ្រប់ខែហើយដែលឪពុកក្មេងក្នុងផ្ទៃរបស់នាងគឺជាតារាសម្ដែងជន់អេលីសូរ៉ាបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលមិនស្ទើរឡើយព្រោះតែកន្លងមកអ្នកទាំងពីរធ្លាប់អះអាងថាពួកគេគ្រាន់តែជាប្រុសនឹងស៊ីនឹងគ្នាប៉ុណ្ណោះ ហើយរឿងដែលសំខាន់ពួកគេក៏ថែមទាំងមានកូនមុនរៀបការដែលវាប្រះចាក់ពីប្រពៃណីទំលៀមទម្លាប់ដ៏ល្អរបស់ខ្មែរយើងឌីសូនីតាក្លាហានហ៊ានទម្លាយធាតុពិតនៅពេលកូនចិត្តដល់ពេលឃើញពន្លឺថ្ងៃហើយដោយនាងរឹងមាំនិងព្រមទទួលយករាល់មតិរិះគន់ពីមហាជនដែរតែយ៉ាងណានាងក៏មានមូលហេតុផ្ទាល់ខ្លួនដ៏គួរឲ្យអាណិតតាក់ទងនឹងរឿងសុខភាពក្នុងការបង្កើតកូនជាមួយនឹងជំងឺដំណពូចមួយហើយការមានកូនលើកដំបូងនេះគឺនាងតាំងចិត្តចង
តុធំបំផុតគឺនាងអាចនឹងប្រឈមនឹងការគ្មានកូនឬមិនអាចនឹងមានកូនអស់មួយជីវិតដោយសារគ្រួសារនាងមានជំងឺដំណពូចមួយគឺជំងឺគីសយ៉ាងវិញទៀតឌីសូនីតាបានអះអាងថានាងមិនអាចមានកូនក្រោយអាយុ30ឆ្នាំបានទេព្រោះវានឹងអាចប៉ះពាល់ខ្លាំងដល់សុខភាពរបស់នាងទៅថ្ងៃក្រោយហើយទម្រាំតែអាចរក្សាកូនក្នុងផ្ទៃនេះបាននាងព្យាយាមមើលថែសុខភាពគ្រប់បែបយ៉ាងស្ដាប់ការណែនាំរបស់គ្រូពេទ្យសពគ្រប់ដោយសារតែហេតុផលទាំងនេះហើយទើបតារាសម្ដែងឌីសូនីតាសម្រេចចិត្តមានកូនទោះបីជាមិនទាន់លើសម្លេងភ្លេងការក៏ដោយជាមួយនឹងហេតុផលច្បាស់លាស់ហើយថែមទាំងក្លាហានព្រមបើកបង្ហាញការពិតមិនបន្តលាក់លៀមបិទបាំងការពិតរបស់នាងធ្វើឲ្យទស្សនិកជនជាច្រើនបានចូលរួមអបអរសាទរនាងនិងលោកអេលិចសូរ៉ាជាច្រើនជាងការរិះគន់នេះជាមូលហេតុដែលតារាសម្ដែងឌីសូនីតាសម្រេចចិត្តយកកូនមុនរៀបការ